អើយកូនឯងនៅសំងំតែនៅក្នុងរូបឥឡូវទៅវិញកាននេះយាយអើខែ3ទៅតាមធ្វើអីទៅយាយអើយនៅនេះចិត្តវត្តនៅណាឯងចិត្តទៅដែរនៅទីបែទីបាទុបាទីសង្ការេពុទ្ធានធម្មាំសង្ឃាអពិពោចាយាមិមេតាបេតាទីណាំគុណវន្តានញ្ចមៃហញ្ចតិខារតំអត្ថាយៈឯតាយៈសុខាយៈខ្ញុំព្រះករុណាសូមបូជាចំពោះនៃព្រះគុណព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានទៀននិងធូបជាដើមនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខបងអ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាជាដើមផងដល់ខ្ញុំព្រះករុណាផងអស់កាលជាអង្វែងទៅលោកនមោតស្សៈព្រះគិវៈតោអរិយមតោសម្មាសម្ពុទ្ធេសនមោតស្សៈព្រះគិវៈតោអរិយតោសម្មាសម្ពុទ្ធេសនមោតស្សៈព្រះគិវៈតោអរិយតោសម្មាសម្ពុទ្ធេសឥតិបេសោភគ្គវិអរហំសម្មាសម្ពុទ្ធោវេជាចរណសម្បន្នោសុខតោលោកាវិទូអនុត្តរោបុរិសត្តំហេសារតិសោអាទេវមនុស្សានំពុទ្ធធោព្រះកវិតេតំអរហាតិគុណសង្ឃយន្តំពុទ្ធំសិរសាអ្នកមេមិតញ្ញាពុនទាំងឥមេសកការេហេអភិពុទ្ធយាមិស្វតតោព្រះកវិតាធម្មោសន្តិទេចោកាលិកោឯហេបានសេកោអោបញ្ញានិកោបច្ចាតំវេទិតាពោវេញោហេទេតំស្វាខាតាទេគុណសង្យន្តំព្រមមានសេរសាអ្នកមេមិតញ្ញាតំមានវិមេហិសាការេហេអភិពោចយាមិសុបដេបណ្ណោហេហេវេតោសារៈកសង្គោជុបដេបណ្ណោហេហេវេតោសារៈកសង្គោញាយបដេបណ្ណោហេហេវេតោសារៈកសង្គោសម្មីជេបដេបណ្ណោព្រះគ្រះវេតោសារៈកសង្គោយត
ติเตมจันทาริโปเรสายุเพียนิอันทาโปเรสัตโตกะลีเอสัตยะเวตตาสาวิกาสังคุปาหุนไนยาวปาหุนไนยาวเตกะไนยาวอัญจลิกะรันไนยาวอนุนตรังปัญญาเกตังโลกังสาเกตังสุปฏิปันนาติคุณสังโยนตังสังเขงเสระสาเมียมิตังจะสังเขงอิเตหิสังการิหิอภิปุจายิมิเจวะมัจจันตาเนมาสัตไนยังเนมาสัมมานารตนังตะยังยังปัญญาทิสันเตงนิปลังอลังทังทังสานุเพียเวเนหัตตันตะรายะยมโสมนมัสการนาถาอาศัยระไซบังกุมกุญแจงใบชั่วลือลมไตรโลกาโสมวันกว่างโกศลลอยบานตลยึกยำมาเป็นโปสมาธิเรียโดยจุลสาตรงทูลีโสมอาวิกำจังวังอัปปะแมงกุลแกงลายอ้อยเชียงเจนจาชนายได้อันลายกำไปเมียนดอยกำลังอาตเพียปัญญาเลียเยียปรอเทียนกองฝันเรียสัยเมียนสมังสางกำเมียนมูดอยกุลเนียมาสกาไตรรัตนาพระสาคุณสมอาอานิสงส์นุมดักดอกทานเนติโนวันเตียมิเจตยังสาแปงสาปตาเนสุปเตเทตังสาไรระกะเทียนตมมหาโพธิพุทธทารุปังสักกาลังสัตติขยมโสมถวายบังคมทูพระบรมมาใจใดพร้อมแต้มพระสารีรกะทิในแปรปุณณังมหาโพธิพระได้ปุณณังได้ลมอัดลมหามเจ็ดบริสุทธิ์เลือกำบังอัญเชลีนั้นแปรปุทธรูปดำนานอังแปรมุนีได้ทัดในกรุ่มตีทานเนียเนียนุแกงอาดอยได้เจ้าในคุณแปรเมียนบนประสาทปวงได้ไต่ไต่รุมลวดรุมตอนตุ้งไปอันตรายสมอาวิทยมบานสกเลียจากตุ้งพองแกงลายสันรู้ตัวจิตง่ายสมัยคลายหมดเกียรมันสมตอนพระอังอะไรอยากเมตรัยใครมีสันสมบานเคยทอปสมโดยจิตพระนาม
បែបរបស់សំតបីជាសមាធិបែបឧបាសកមានយ៉ាងបំទេវិសុមិសុមរកម្មខាយាទេសរណេនសហបញ្ចសីលានិយចាមិទុតិយំបេញញ្ញបំទេវិសុមិសុមរកម្មខាយាទេសរណេនសហបញ្ចសីលានិយចាមិតតេយំបេញញ្ញបំទេវិសុមិសុមរកម្មខាយាទេសរណេនសហបញ្ចសីលានិយចាមិអនុគ្គហំកត្វាសីលានទេភនុផន្តេនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធហាសនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធហាសនិមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធហាសនិមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធហាសនិមោតស្សៈភិក្ខវតោអរហតោសម្មាអ្នកមូតសាពាក្យៀបៀបតោអរិហតោសម្មាសម្ពុទ្ធសាពុទ្ធិហង្សរតង្គិជហាមីពុទ្ធិហង្សរតង្គិជហាមីធម្មង្សរតង្គិជហាមីធម្មង្សរតង្គិជហាមីសង្គិហង្សសរណង្គេជហាមិសន្ធិង្សរណង្គេជហាមិទុតិយំបេពុទ្ធិហង្សរណង្គេជហាមិទុតិយំបេពុទ្ធិហង្សរណង្គេជហាមិទុតិយំបេទិហមង្សរណង្គេជហាមិទុតិយំបេធម្មង្សរណង្គេជហាមិទុតិយំបេសង្គហង្សរណង្គេជហាមិទុតិយំបេសង្គហង្សរណង្គេជហាមិទុតិយំបេពុទ្ធិហង្សរណង្គេជហាមិអតិយំបេពុទ្ធិហង្សរណង្គេជហាមិអតិយំបេទិហមង្សរណង្គេជហាមិអតិយំបេធម្មង្សរណង្គេជហាមិអតិយំបេសង្គហង្សរណង្គេជហាមិអតិយំបេសង្គហង្សរណង្គេជហាមិបេសរណកហណង្គបរិពន្ធ
និងអាមិភន្តិបាណាតិបាតាវេរមិតិសិកហាបទាំងសមាតិយាមិបាណាតិបាតាវេរមិតិសិកហាបទាំងសមាតិយាមិតិនាទិនិវេរមិតិសិកហាបទាំងសមាតិយាមិតិនាទិនិវេរមិតិសិកហាបទាំងសមាតិយាមិកាមេសុមិឆាចារាវេរមិតិសិកហាបទាំងសមាតិយាមិកាមេសុមិឆាចារាវេរមិតិសិកហាបទាំងសមាតិយាមិមុសាវាទិវេរមិតិសិកហាបទាំងសមាតិយាមិមុសាវាទិវេរមិតិសិកហាបទាំងសមាតិយាមិសុរាមេរយមិច្ចបមាទិទហនាវេរមិតិសិកហាបទាំងសមាតិយាមិសុរាមេរយមិច្ចបមាទិទហនាវេរមិតិសិកហាបទាំងសមាតិយាមិមានិបញ្ចសិកហាបទានិសាទុកង្កកត្វាអបមាទេនន័យជាកាលੰសមរខេតពង្គអាមភន្តេសីលេនសុគតੰយន្តេសីលេនភោគសម្បទាសីលេនទុពតੰយន្តេតស្មាសីលੰវិសោធយេសាទុសាទុសាតោះពីញាតិញោមធ្វើកិច្ចនមស្ការព្រះរតនត្រ័យបានបួនមកចំណែកអំពីនមស្ការព្រះរតនត្រ័យរួចហើយក៏បានសមាធិនៅនៃចិសិលសិល5ដែលញាតិញោមបានជាតិជាកាលបន្តពីបានអានិសង្ឃនៃការសមាធិរួចហើយញោមក៏បានអានិសង្ឃទី3ប្រកបជាហត្ថសង្ឃប៉ុណ្ណាអានិសង្ឃនេះទៀតហើយបន្តពីបានអានិសង្ឃនៃការបន្តគេមទៀតរួចហើយក៏ញោមបានអានិសង្ឃមួយទៀតគឺការស្ដាប់ធម៌ទេសនាអញ្ចឹងនៅក្នុងថ្ងៃនេះញោមបានបុណ្យ4ចំណែកបាទចំណែកទី1ថ្វាយគុំព្រះបានអានិសង្ឃ5ចំណែកទី2សមាធិសិលបានអានិសង្ឃ5ហើយដល់ចំណែកទី3ប្រគេនចង្ហាន់បានអានិសង្ឃ5បាទដល់ចំណែកទី4ស្ដាប់ធម៌ទេសនាបានអានិសង្ឃ5បូកសរុបបានយូរ5 4ហ្នឹងបាទ5 4 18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 ហើយល្អបរសុទ្ធមកពីបានយកចំណោបានបែកណាបាន20ហ្នឹងកាលអាត្មានោះតូចតូចណា
ដូចសូនញាតញោមគាត់ធ្វើបុណ្យមកកម្មសេនអីគាត់មានសេចក្តីប្រាថ្នាខុសពីយើងយល់មកប្រាថ្នាជីវិតតែមកធ្លាប់លឺប៉ុន្តែឥឡូវបាត់ហើយអាពាក្យហ្នឹងញាតញោមគាត់ថាឥឡូវហ្នឹងកណាសូមធ្វើបុណ្យមកក្នុងពេលនេះមានចង់បានអីទេមកកម្មសេនគឺធ្វើយ៉ាងណាឲ្យជួបតែមនុស្សណាមានធម៌ថាជាអញ្ចឹងយល់ណាឲ្យជួបតែមនុស្សណាមានធម៌ហើយអីហ្នឹងសំខាន់យល់មកឲ្យជួបមនុស្សមានធម៌ហ្នឹងសំខាន់ណាខាងណាទៅទីមកបើសិនតែញោមកើតមកជាមួយបណ្ដាយតែអត់មានធัวមេតនីណាហ៎ដល់ញោមមានបងប្អូនណាតែអត់មានធัวមេតនីលោកគ្នាចំណែកកັບចាក់គ្នាមេតនីណាមេតនីណាបងហើយដល់ញោមកើតមកមានគូសាប្តីប្រពន្ធណាអត់មានធัวយ៉ាប់យ៉ាប់ជឿគ្នាដែរអានឹងមេតនីអានឹងមេតនីទៀតយ៉ាប់ធំអានឹងមេតនីទៀតមេតនីមេតនីក៏ពិចារណាដែលឲ្យយើងទាំងអស់គ្នាសពថ្ងៃនេះយើងគួរតែគិតហ្នឹងថាហ្នឹងជ្រៅខ្ញុំហ្នឹងអត់ទេបងអត់ដល់ញោមរស់នៅផ្ទះជិតគ្នាឬក៏នៅជាមួយគ្នាបើសិនថានៅជិតគ្នាវិញណាមានធัวបានសុបាយបានសុខតែវិញណាអត់មានធัวអត់សុខអត់សុបាយអញ្ចឹងអត់ដល់ញោមទៅធ្វើការនៅក្នុងសហគមន៍ណាមួយនេះមួយហ្នឹងណាទៅធ្វើទៅអាតកែហ្នឹងគ្រូមេហ្នឹងវាមានធัวមកលើយើងគេធ្វើទៅបានសុខតាមណាអើដល់ញោមទៅនៅទីណាកន្លែងណាអត់បើសិនណាទៅជួបអង្គនឹងមានធัวញោមបានសុខតែណាអើដល់ញោមកើតទៅប្រទេសណាអត់បើប្រទេសហ្នឹងជាគ្រប់គ្រងប្រទេសហ្នឹងដោយមានធัวបានសុខបានសុខតាមហ្នឹងអូអានឹងគាត់នេះទៅចាស់ចាស់ពីដើមគាត់ប្រាថ្នាអញ្ចឹងត្រូវគាត់មែនយល់ទេមកគាត់ទៅត្រូវខ្ញុំខ្ញុំគិតថាត្រូវហ្នឹងត្រូវត្រូវអញ្ចឹងត្រូវហ្នឹងខ្ញុំធ្វើបុណ្យប្រកាសផ្សេងធ្វើមកឲ្យជួបមនុស្សមានធម៌អញ្ចឹងខ្ញុំណាតើអត់ជួបមនុស្សមានធម៌នៅមួយគ្នាប្រហែលទេជាជាតិចិត្តក្តៅចិត្តមួយឯតាចិត្តក្នុងក្រាំក្រៃឈឺរោគទៀតខ្ញុំតែតែដៃភូមិបតូលជាប់គ្នាក៏ជីកដបងចូលដែរអត់ទេអត់លើរោគដែលយើងកើតតល់ខ្លួនទៀតតែរោគផ្លូវចិត្តក៏បានយល់ណាបាទទៅតាមលោកគ្រូចៅអធិការដែលព្រះអង្គលោកបាននិមន្តខ្មាមកថ្ងៃនេះដើម្បីចូលរួមនៅក្នុងពិធីថ្ងៃសិលយំណាដោយសារយំសួរថាដែរថានៅវត្តសាមគ្គីធម្មការាមមានញាតិយំមកសុំសិលទេថាថាមានដែរ2 3ថ្ងៃអីប៉ុន្តែបើព្រះអង្គចាំបាច់ក៏អាចនិមន្តមកបានដែរមាននៅព្រះអង្គហើយអញ្ចឹងក៏លោកបាននិមន្តថ្ងៃនេះមកប៉ុណ្ណាហើយមកក្នុងអ្ហ៎នេះមានអោយមកនៅឈាមហ្នឹងខ្ញុំមកងប់មកចង់អោយទេសនាតិចតួចតិចតួចបងដើម្បីអត់ផ្លែងមកព្រោះលោកថាលោកធ្លាប់តែទូមានតាមធัวតាមអាហ្នឹងវាញឹកញាប់យយយយរហូតដល់យំខ្លះក៏គាត់ថាដែលដែលដែលធុញតតតែហើយអត់ចង់ផ្លែដែរតាមមានជាកថាតាមដែលមកអត់ដល់តែយំដែរក៏អីតែតែយំខ្លះដែរបងប្រកបទេស្មាកម្របានធ្វើបែបយ៉ាងណាមិនដែលថាលោកយំអត់ថាកណ្ដាសាពួកបាទពលចៅពីគាត់គោលរបស់ងងលោកថាចង់ឲ្យបានអាត្មាហ្មងឲ្យប្លែកមកបន្តិចណាឲ្យប្លែកតួបន្តិចកុំឲ្យតួណាដល់តែពេលទៅចេញតួដល់ដល់វាគឺជាមិនសូវល្អមើលណាគេស្គាល់ច្បាស់ហើយបាទអញ្ចឹងឲ្យតួប្លែកប្លែកបន្តិចបាទចឹងដូច្នេះហើយសូមអរព្រគុណណាចំពោះព្រគុណដល់និមន្តខ្ញុំករណាមកចូលរួមនៅក្នុងពិធីបុណ្យសមាធិសិលថ្ងៃនេះក៏សូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅផុតឲ្យសូមអរគុណណាដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានខំចំណាយពេលវេលា
មិនថាតិចមិនថាឆ្ងាយឬក៏មិនថារវល់អីទេដើម្បីឆ្លៀតពេលវេលាមកវត្តដើម្បីរក្សានៅមិច្ចសិលជារៀងរាល់ថ្ងៃសិលចឹងដូច្នេះហើយញាតិញោមបានជួយមកនេះមកតាមទฤษฎីនៃបសាមាសំពុទ្ធជាម្ចាស់នៃយើងថាសុខតែជាអ្នកមាននិស្ស័យយំណាបើអត់មាននិស្ស័យគឺមិនអាចមកបានទេបងសុខតែជាអ្នកឆ្លាញ់នៅព្រះធម៌សុខតែជាអ្នកចូលចិត្តនៅពុទ្ធសាសនាអញ្ចឹងញោមដែលចូលចិត្តញោមដែលឆ្លាញ់ព្រះធម៌ឆ្លាញ់សិលព្រះបាទដូចញោមឆ្លាញ់អីមួយអញ្ចឹងបងណាបើគេថាញោមឆ្លាញ់អ្វីមួយអញ្ចឹងដល់ញោមឆ្លាញ់សិលឆ្លាញ់ធម៌ហ្នឹងក៏ឆ្លាញ់ចឹងដែរបងហើយដល់យើងឆ្លាញ់ហើយយើងបប្រតិបត្តិដល់យើងបប្រតិបត្តិហ្នឹងបាននេះថាបប្រតិបត្តិហ្នឹងគឺកាន់ឲ្យភ្ជាប់ចំណិចព្រោះកាន់ហ្នឹងមានន័យថាកាន់ឲ្យវាត្រង់ត្រូវឲ្យវាមាត់ចំឲ្យវាល្អអាហ្នឹងបានបុតបានអង្គសំតាមហ្នឹងហើយការបប្រតិបត្តិនេះទៀតដូចយើងបប្រតិបត្តិទី1ថ្វាយគុំព្រះអញ្ចឹងពេលដែលយើងថ្វាយគុំព្រះហ្នឹងយើងត្រូវយកចិត្តទុកដាក់ថ្វាយគុំព្រះដូចញោមហូបអាហារឲ្យមួយដល់ឆ្ងាញ់ហ្នឹងយំហ្នឹងពេលដែលញោមហូបចំណីមកគឺហូបឆ្ងាញ់ហ្នឹងអញ្ចឹងហូបឆ្ងាញ់ហ្នឹងបាទនេះថាញោមហូបទៅឆ្អែតឆ្អែតទៅមានកម្លាំងហើយយ៉ាងណាមិញញោមថ្វាយគុំព្រះក៏ធ្វើចិត្តយើងហ្នឹងឲ្យឆ្ងាញ់ពីការថ្វាយគុំព្រះហ្នឹងទៀតហើយយំហ្នឹងបាទហ្នឹងកាលណាញោមធ្វើចិត្តហ្នឹងឲ្យឆ្ងាញ់ដូចហូបបាយយ៉ាងដែរអានអានសំក៏មានតាមហ្នឹងហើយសម្រាប់ទៀតសិនក៏យើងស្ដាប់ធัวក៏យ៉ាងដែរគឺយើងត្រូវយកចិត្តទុកដាក់ហ្នឹងឲ្យវាឆ្ងាញ់ដូចជាខូបបាយទាំងចិត្តបាទឲ្យយើងស្រឡាញ់ឲ្យយើងចូលចិត្តឲ្យយើងឆ្ងាញ់អញ្ចឹងយល់ទេបាទបាទយើងញោមថ្វាយគុំមកតែហៅអត់ឲ្យញោមឆ្ងាញ់ញ៉ាំញោមស្ដាប់ធัวអត់ឲ្យឆ្ងាញ់ត្រង់ខ្លួនហ្នឹងហើយមិនដល់ឆ្ងាញ់ញ៉ាំញ៉ាំគាត់ម្ចាស់ឆ្ងាញ់ញ៉ាំបាទឆ្ងាញ់អញ្ចឹងបាទនេះថាបាទបុតញោមណាចូលចិត្តតម្រង់ចិត្តទៅរោពាក្យថាឆ្ងាញ់គឺអត់លើសូត្រថ្វាយគុំព្រះគឺសុបាយចិត្តមកទេណាអាហ្នឹងឲ្យឲ្យឆ្ងាញ់ដល់លើសូសមាធិសិនយកឆ្ងាញ់តែម្ដងឆ្ងាញ់បាននេះទៅចូលចិត្តចូលចិត្តណាចូលចិត្តដូចយកចូលចិត្តម្លងអីមួយចិត្តទៅបាម្លងហ្នឹងមកយកសុបាយចិត្តគឺដឹងថាឆ្ងាញ់មកសេចក្ដីប្រកបទេសនាអត់ថាធន់នេះជុំចាំងយើងទាំងអស់គ្នាកើតមកតតសាសនាពុទ្ធលោកចាត់ទុកថាកម្របានណាដល់យើងបានហើយយើងត្រូវតែកុំឲ្យឱកាសហ្នឹងកន្លងទៅបានប៉ុណ្ណាបាទព្រោះថាបើទោះយើងកើតមកនៅក្នុងលោកវាសុទ្ធតែមានកម្មមានផលយល់ទេមែនបើសិនតែអត់មានកម្មមានផលមនុស្សកើតមកដូចគ្នាទាំងអស់ហើយបាទអញ្ចឹងតែមូលហេតុនាំឲ្យខុសគ្នាហ្នឹងមកពីកម្មមកពីផលបាទយើងមើលមើលនៅក្នុងមនុស្សដូចគ្នាទាំងអស់ក៏ប៉ុន្តែកើតមកអត់ដូចគ្នាផ្សេងផ្សេងគ្នាអាខ្លះកើតមកអញ្ចឹងរូបអាចិនរូបអាចុះអាខ្លះបាត់ដៃអាខ្លះបាត់ជើងអាខ្លះបាត់ភ្នែកអាខ្លះមុខអាចិនខ្លះមុខអាចុះអាខ្លះកើតមកមកគូកោបីខ្ញុំគិតចាំស្គប់ច្រើនបែបច្រើនយ៉ាងហ្នឹងហើយតែយើងអត់បានបរិថាអាស្រ័យទៅលើកម្មអត់ឲ្យទៅយកប៉ុណ្ណឹងក៏សំឡេងហើយបាទល្អបែបភ្លឺល្អយកចិត្តយើងតែគេ3ដងមួយឆ្នាំតែយើងយកទៀតបាទអញ្ចឹងដូចនេះហើយបើយោមសម័យអាទិសិលហើយមុខនៃសត្វយើងយោមត្រូវតែបើលើអស់ទៅរក្សាសិលដូចការលើកពុទ្ធថាយោមមានសិលហើយយោមត្រូវមានរបងការពារសិលតែនៅក្នុងពេលនេះយោមមានរបងការពារហើយមានសិលហើយយោមត្រូវដាក់គ្រឿងពោរផងឲ្យសិលណាយកដាក់គ្រឿងពោរផងរបស់សិលហ្នឹងយកគ្រឿងពោរផងរបស់សិលគ្រឿងសម្រាប់ដាក់សិលយើងឲ្យវាល្អឲ្យវាល្អដោយមនុស្សយើងមានគ្រឿងពោរផង
ញោមធ្វើខ្លួនត្រូវតែមានគ្រឿងធូរផងបើអត់មានគ្រឿងធូរផងធ្វើទេធ្វើខ្លួននឹងអត់បានស្អាតទេញោមកណាយើងត្រូវមានអីខ្លះញោមដឹងហើយធ្វើខ្លួនឲ្យស្អាតថាមិនដឹងទេស្មានធ្លាប់ប្រើបើញោមធ្លាប់ប្រើញោមដឹងណាព្រោះឲ្យយ៉ាងណាមិញសិលកាលឲ្យយើងមានហើយយើងត្រូវមានគ្រឿងសម្អាតរបស់សិលទៀតព្រោះណាគ្រឿងធូរផងរបស់សិលខ្ញុំញោមដឹងថាគ្រឿងធូរផងរបស់សិលមានអីខ្លះញោមគ្រឿងធូរផងរបស់សិលមាន3ញោមណាគ្រឿងធូរផងរបស់សិល5ក្ដីសិល8ក្ដីសិល10ក្ដីសិល4ក្ដីគឺត្រូវមានគ្រឿងធូរផង3ព្រោះមនុស្សយើងចង់ឲ្យខ្លួនស្អាតត្រូវតែមានគ្រឿងតាក់តែងស្អាតហ្នឹងមកវាស្អាតថាដល់យើងមានសិលហើយយើងត្រូវមានគ្រឿងសម្រាប់តុបតែងសិលយើងឲ្យបានស្អាតមានស្អាតនេះឲ្យគេមើលមកឃើញស្អាតបើយើងយកប្រដាប់មកតាក់តែងយើងមានធូរ3ហ្នឹងគេមើលមកឃើញស្អាតទោះបីរូបអាក្រក់អ្ហ្មងក៏ដោយមើលមកឃើញស្អាតដែរអស់មិនថាក្រមថាល្អមិនថាសមថាខ្មៅអោយតែមានធួ3ហ្នឹងអ្នកបួសដូចគ្នាអញ្ចឹងបើសិនថាមើលទៅឃើញអង្គណាមានធួប្រតិបត្តិត្រឹមត្រូវអាបួសដូចគ្នាក៏ច្រាស់ខ្លាទៅលើតែនឹងអញ្ចឹងតែបើសិនថាអង្គណាមិនសូវមានធួ3ហ្នឹងក៏អ្នកបួសដូចគ្នាក៏មើលទៅក៏មិនច្រាស់ខ្លាដែរអញ្ចឹងកាលណាយើងមើលទៅឃើញច្រាស់ខ្លាមើលទៅឃើញល្អណាគេហៅថាស្អាតហើយណាពួកដាក់អាគ្រឿងពោរផងដាក់អាគ្រឿងតុបតែងហ្នឹងស្អាតហើយព្រោះរូបនោះហ្នឹងអាក្រក់ហ្នឹងប៉ុន្តែអ្នកហ្នឹងក៏ព្រឹកល្អទៅគេមើលទៅឃើញស្អាតហើយខ្ញុំណាគឺគ្រឿងពោរផង3ហ្នឹងខ្ញុំចាំទី1អបិឆោអបិឆោសេចក្តីប្រាថ្នាតិចអបិឆោសេចក្តីប្រាថ្នាតិចគ្រឿងពោរផងសល់ទី2សលៈខោសលោយ៉ាងលោខោតដល់បាទនេះថាដុតខាត់នៅកលែឲ្យបានស្អាតបរិសុទ្ធទី3សារពាសន្តោសៈសន្តោខ្ញុំណាចឹងខ្ញុំដឹងថាទី1ហៅថាអបិជ្ឆោអបិជ្ឆោសេចក្តីប្រាថ្នាតិចខ្ញុំដឹងថាប្រាថ្នាតិចហ្នឹងមកយ៉ាងមិនចង់បានអីលោកមិនចង់លោកក៏ទេយើងចង់បានអ្វីបុកយើងប្រាថ្នាតិចថាមុនកសលយើងធ្វើតាមបានតែគឺមានអីថាអត់មានចង់បានអីទេចង់ថាទីបំផុតឲ្យទៅបានទៅចូលកន្លែងសុខដុមរមនាទៅណានឹងអស់អីអស់មិនចង់បានមកវិញទេអញ្ចឹងសេចក្តីប្រាថ្នាតិចដូចជាអ្នកបួសជាដើមណាអ្នកបួសនេះគឺចូលមកបួសក្នុងពុទ្ធសាសនាសុទ្ធតែជាអ្នកប្រាថ្នាតិចរក្សាសិលក៏យ៉ាងដែរកាលណាមកចូលរក្សាសិល5សិល8សិល10អីគឺប្រាថ្នាតិចនឹងអត់មានចង់បានមាសចង់បានប្រាក់ចង់បានអីទៀតទេប៉ុណ្ណាហើយអត់មានចង់បានស្អាតអត់ចង់បានគេស្អាតអត់ចង់បានបុណ្យស័ក្តិអីទេណាហ្នឹងយើងប្រាថ្នាតិចបាទនៅសម័យយើងក៏ហ្នឹងហ្នឹងហើយអត់ចង់បានទៀតអស់ហ្នឹងយើងបើចាវាថាប្រាថ្នាតិចទៅទាំងអស់ឯងចង់មិនអូនអត់ចង់បានបុណ្យស័ក្តិអត់បានយុស័ក្តិអត់ចង់បានមានប្រាក់អីគឺអត់ចង់បានទេព្រោះអីយើងប្រាថ្នាតិចនៅតាមវិស័យរបស់លោកឯងកុំតាមហើយប្រាថ្នាតិចមានន័យថាយើងសុខចង់បានទៅឋានណាមួយដែលរំលត់ទុកណាបាទព្រោះយើងមើលឃើញនៅក្នុងឋានរបស់លោកយើងហ្នឹងជាឋានមួយដែលຕົកបាទຕົកហ្នឹងຕົកមកជុំជោហើយដល់អញ្ចឹងយើងខំប្រឹងរក្សាសិល5សិល8សិល10និងសិល4ហ្នឹងដើម្បីវិស័យនៅមានឲ្យវាឈប់កើតមកទៅក្នុងរបស់លោកទៀតណាបាទព្រោះមនុស្សលោកហ្នឹងវាຕົកដល់ຕົកពេកអញ្ចឹងយើងជួបអស្ណាណារបស់ហ្នឹងទៀតណាពណ៌របស់ហ្នឹងវាអត់ល្អទេខ្ញុំណារបស់ដែលខ្ញុំខំប្រឹងតាំងពីតូចត្រូចស្មាមានវ័យធំដល់មកអន់សំរបស់ហ្នឹងតាំងពីសពគ្រប់ទាំងអស់ប៉ុន្តែទីផុតអត់មានបានកាយអត់មានបានប្រយោជន៍អីទេអត់មានប្រយោជន៍អីទេខ្ញុំដល់អញ្ចឹង
យើងយល់ឃើញថារបស់មួយអត់មានប្រយោជន៍ចឹងហើយយើងត្រូវតែធ្វើបុណ្យដាក់ទានរក្សាសិលគឺយើងបផ្នែកតិចគឺអត់ចង់ថារបស់ទីនេះចង់ថាធ្វើមួយជាក្រោយឆ្លងអត់ពត់ពីមនុស្សលោកទៅគឺអត់មានអីទេនឹងដោយការពីចំណន់ប្រសាទមាសពុទ្ធដែលបានផុតសាសនាទៅយំមានបរិជាមកអង្គត្រង់ពលាមហៅថាសរូបៈថាសោយរីសម្បត្តិនៅក្នុងអិនបាតបុរីបរិជានឹងលោកមានបរិជាបុត្រមួយហើយនឹងមានភរិយាមួយអញ្ចឹងភរិយានេះឈ្មោះហៅថាសុន្ទរីទេវីសុន្ទរីទេវីនឹងមានន័យថាមានរូបស្អាតនៅធម្មតាស្ដេចតែមានប្រពន្ធមានរូបស្អាតយំណាបរិជាបុត្រមួយឈ្មោះហៅថាសុន្ទរៈកុមារអញ្ចឹងបរិជានឹងមានប្រពន្ធមួយមានកូនមួយកូនប្រុសយំណាបរិជានឹងជាអ្នកមានធัวល្អធ្វើជាបរិជាបើតែមានទូសពុទ្ធរិយធัว10ប្រការនៅក្នុងសតិនិងសន្តិបច្ចញ្ញៈរហូតបយើងបរិជាជឿបុណ្យជឿបាបយំណាថ្ងៃណាក៏លោកពិចារណាគឺថាអមនុស្សលោកយើងកើតមកអត់មានអីសំខាន់ទេព្រីបានដូចជាថ្ងៃបណ្ដាកូនហ្នឹងលុបភ្លេចលុបលុយថើបាត់លុបលុយអីក៏បាត់ជាងកើតមកជាមនុស្សហ្នឹងអញ្ចឹងដូចគ្នាប៉ុណ្ណាហើយបើជាងហ្នឹងលោកពិចារណាថាមានជីវិតកើតឡើងមកក្នុងលោកហ្នឹងអត់មានអីសំខាន់ទេព្រីបានដូចទឹកសំសើមដែលស្រក់មកចប់នៅលើឆ្មៅជាងកាលថាបទឹកសាហ្នឹងស្រក់មកចប់លើឆ្មៅគុំតែហួតហែងទៅដល់ប្រាទឹកឲ្យវារះមកបាត់ទុយពេលណាមួយគុំខាតែឃើញអាទឹកសាហ្នឹងវាស្រក់នៅលើឆ្មៅខ្ញុំឃើញអរគុណហើយរួចវានឹងទៅទឹកសាហ្នឹងវាបាត់មកណាមកទៅវិញដោយសារស្អីដែរមកដោយសារប្រាទឹកវាបាត់មកយូរយូរស្បាត់ទៅវិញហើយយ៉ាងណាមួយជីវិតមនុស្សលោកយើងក៏ចុះដែរកាលណាមកកោតមកយុគថ្ងៃយុគថ្ងៃយុគថ្ងៃអញ្ចឹងទៅវាគង់ទៅពេលណាមួយបាត់ទៅវិញដោយទឹកសាហ្នឹងអញ្ចឹងណាអញ្ចឹងរាជានឹងពិចារណាអញ្ចឹងថាអត់មានអីទេខ្ញុំពិចារណាអញ្ចឹងរាជានឹងលោកពិចារណាអញ្ចឹងហើយដូចថ្ងៃបណ្ដាលកូននេះខ្ញុំឃើញនេះលុបភ្លេចលុបភ្លេចលុបភ្លេចហូបបាត់ទៅវិញអញ្ចឹងយ៉ាងណាវិញជីវិតមនុស្សលោកយើងក៏អញ្ចឹងដែរកោតមកអត់មានអីយុគថ្ងៃយុគថ្ងៃចុះឡើងចុះឡើងពីផុតបាត់ទៅវិញបាត់ទៅវិញតែរាជានឹងពិចារណាអញ្ចឹងក៏លោកអត់មានប្រផ្នាអីធំតទៀតនេះលោកថានៅក្នុងដូចអញ្ចឹងក្នុងលោកយើងនេះវាពិបាកណាស់ប៉ុន្តែព្រះជានឹងជាទូអង្គពោសាខ្ញុំអត់ណាអញ្ចឹងលោកតែតែមានសេចក្តីប្រផ្នាចង់ស្ដាប់ធម៌ហើយសម័យអត់មានសពោធម៌ដូចសពថ្ងៃនេះយើងណាខ្ញុំណាយើងសពថ្ងៃនេះសពោណាតាមណាពមៀនតាមបានយូរតាមអីណាសពោណាអញ្ចឹងចាប់ទៅថាយើងទាំងអស់នេះសម័យហើយក៏អង្គពោណាបានស្ដាប់ធម៌អស់រាល់ថ្ងៃហើយដល់ព្រះជាលោកអត់បានស្ដាប់ធម៌លោកប្រផ្នាចង់ស្ដាប់ធម៌ណាព្រះពោសាលោកកើតមកទូអង្គពោសាកើតមកក្រណាអត់មានអីទេចុះខ្ញុំគិតមកមួយណាមួយអសង្ខ័យកម្លាំងប្រសានកម្មមកបានប្រាស់ទៅជាពុទ្ធហើយដែលធ្វើកសាង4អសង្ខ័យកម្លាំងប្រសានកម្មហ្នឹងមានកសាងស្រួលស្រួលដូចយើងអត់ទេពិបាកអត់ស្មារតីដល់អីពិបាកលើកអីទាំងអស់តែដល់សុខហ្នឹងហើយហើយដល់អញ្ចឹងញោមក៏ទៅថាប្រផ្នែកចង់ស្ដាប់ធម៌អត់រួធម៌មិនបានស្ដាប់ញោមណារហូតឲ្យពួកអាមាត្យដាក់មីផ្សែតម្លឹងនៅលើខ្នងដំរីហ្នឹងដាក់បយូរលើខ្នងដំរីហ្នឹងឲ្យដើររោធោថាបើមានវិណាចេះធោសុំសំដែងធោឲ្យបរិជាហ្នឹងស្ដាប់បានតែមួយម៉ាត់ឬក៏ពីរម៉ាត់ឲ្យមាសហ្នឹងមកខ្សែបម្លាត់នៅលើដំរីហ្នឹងអញ្ចឹងពួកអាម៉ាត់ពួកអីហ្នឹងទាំងអស់គ្នាហ្នឹងជាតែដាក់មាសហ្នឹងដើរហែ
រហូតដល់7ថ្ងៃ7ខែ7ឆ្នាំនៅតែរស់តែបណ្ដៃធួបានណ៎អត់មានអ្នកជិះធួណ៎ជោគទូអង្គពោសាត្រូវតែពិបាកខ្ញុំហ្នឹងកណ្ណាប៉ុន្តែអាយើងពិបាកខ្លាំងណាស់ទូអង្គពោសាខ្ញុំហ្នឹងណ៎ហើយតែបើសិនថាកោមកសិកហ្នឹងមិនទូអង្គពោសាលោកមុំបាននេះទៅយល់ទៀតខ្ញុំហ្នឹងកណ្ណាដល់រស់7ថ្ងៃ7ខែ7ឆ្នាំនៅតែអត់មានធួដល់អត់មានធួអញ្ចឹងព្រះជាតិក៏លោកអស់ឡងនៅក្នុងលោកនេះព្រោះធួបានស្ដាប់អញ្ចឹងមិនគិតមិនបានស្ដាប់ធួនេះគឺក៏លោកអុជធួបទៅស្ថានណាបើសិនណាក្នុងនឹងមានធួមែននៅក្នុងលោកនឹងមាននិស័យក្នុងធួមែនសូមឲ្យខ្ញុំនឹងបានស្ដាប់ធួមកណាពីបណ្ដាដល់ថ្នាក់នេះខ្ញុំណាខ្ញុំតាមតាមតែនេះឬកណាស្ដាប់ទៅមកចាំអុជធួបទៅស្ថានណាបើសិនណាខ្ញុំមាននិស័យមានផលវាសនាមែនសូមឲ្យបានស្ដាប់ធួយល់ណាដល់ដល់ស្ថានយើងទៅកាលអីវាឈួលទៅដល់ព្រះអិនណាដល់សកទេវរាជនេះគាត់និយាយថាទេវលោកហ្នឹងឈួលដល់ព្រះអិនក៏បានជប់ខ្លាយៗមកធ្វើយៈមួយយ៉ាងធំជប់មកធ្វើជាយៈហើយយៈហ្នឹងបាននិយាយថាវាយៈធម្មតាយៈហ្នឹងធំយៈធំហើយទៅភ្នែកក្ហមដូចភ្លើងយ៉ាងបាទយើងគាត់តែលេចមើលអាភ្នែកយៈហ្នឹងខ្លាយមកភ្នែកក្ហមយល់ណាណាដល់សំដីនិយាយមកគួរឲ្យខ្លាចផងនិយាយមួយម៉ាត់មួយម៉ាត់មកដូចកងរំពងធ្វើឲ្យយើងហ្នឹងអើហាក់បីដូចញ៉បេះដូងអញ្ចឹងណាណាមកខ្លាញ់ខ្លួនធ្វើហ្នឹងអញ្ចឹងក៏បានមកពីខាងមុខបរិជ្ជវាងរបស់បរិជ្ជាហ្នឹងដល់ពេលនោះបរិជ្ជាក៏កលេសឃើញក៏បានសួរហ្នឹងហេតុអីបានមហាយៈអីចូលមកបរិជ្ជវាងយើងនេះដល់អញ្ចឹងយៈហ្នឹងក៏បានឆ្លើយថាទូលប្រាប់បង្គំមកនេះដើម្បីចង់សំដែងធម៌បើគេទូលប្រាប់បង្គំពួកថាទូលប្រាប់បង្គំហ្នឹងចង់ស្ដាប់ធម៌ដល់ខ្ញុំបរិជ្ជាលឺសួរអញ្ចឹងក៏អសុវត្ថិភាពអូខ្ញុំអីទេចុះខ្ញុំសូមអញ្ជើញចូលមកកន្លែងអាសនៈរបស់យើងជិតយើងរៀបចំដើម្បីអាសនៈឲ្យមហាយៈឯងសម្ដែងធួឲ្យយើងស្ដាប់ជិតពេលនោះក៏រៀបចំហើយក៏បានរដ្ឋមេមហាយៈហ្នឹងឲ្យឡើងគង់លើអាសនៈយល់មកដល់អញ្ចឹងមហាយៈហ្នឹងក៏ឡើងគង់លើអាសនៈហ្នឹងដល់គង់ហើយបរិជ្ជាក៏បានថាសូមអញ្ជើញមហាយៈសម្ដែងធួទេសនាទៅតាមកាលៈគូយើងពេលនោះយ៉ាងហ្នឹងគេថាមិនអាចសំដែងបានទេព្រោះឡងក៏ពុំមកហេវអត់តមានអីទេយ៉ាងហ្នឹងនិយាយយកអត់តមានអីក្នុងពោះទីសោះក៏ពុំមកហេវតអាចសំដែងចោលទេចាំតមានអីទទួលទានសិនចាំពេលនោះបរិជ្ញាមានអាហារដែលគេសំអិនសម្រាប់បរិជ្ញាណាចាំបរិជ្ញាក៏បានប្រាប់មកថាឡងមកទៅយកអានិញអាហារយកមកឲ្យមហាយៈទទួលទានសិនទៅចាំពេលនោះមកអាមកហ្នឹងក៏បានទៅយកកាយាមកអោយ៉ាយ៉ាហ្នឹងគេមិនដែលទទួលទានអាហារណាតែស្អិតអញ្ចឹងគេទទួលតែអាហារតែឆៅឆៅទេអញ្ចឹងពេលនោះប្រពន្ធបរិជានៅបន្ទប់ក្បែរនោះសូអញ្ចឹងយំក៏ច្រាស់ថាជាមួយនឹងស្វាមីដែលចង់ធ្វើទានណាពេលហ្នឹងនាងដែលជាភរិយាឈ្មោះនាងអីសុន្ទរៈទេវីណាជាប្រពន្ធរបស់ស្ដេចគេហៅថាបរិជាទេវីហ្នឹងណាយំណាសុន្ទរីហ្នឹងសុន្ទរីទេវីណាហៅថាបរិជាទេវីចេញមកក៏បានទូលព្រះស្វាមីថាបងពុតព្រះស្វាមីអានោះហ្នឹងខ្ញុំសុខចិត្តបំពេញតាមបំណងព្រះស្វាមីអានោះហ្នឹងយៈហ្នឹងគេចង់បានសាច់មនុស្សទៅទួលទៀតឡូវខ្ញុំថ្វាយខ្លួនខ្ញុំទៅលើស្វាមីជាស្វាមីយកខ្លួនខ្ញុំហ្នឹងទៅយ៉ាងណាបុគ្គលទៅតាមបំណងទៅចុះចុះពេលនោះព្រះស្វាមីក៏ត្រេកអរថាអូជាភរិយាដ៏ចម្រើនដែលលោកនេះបានថ្វាយខ្លួនមកឲ្យយើងដើម្បីដាក់ទៀនបុគ្គលទៀនឲ្យបានត្រាស់ទៅជាពុទ្ធលោកយើងក៏សូមលើកនេះឯងថ្វាយទៅឲ្យយៈទទួលទៀនច
ឹងពេលនោះព្រះរាជាក៏បានលើកប្រពន្ធណាយកឲ្យយ៉ាងយកតែយើងគុកនេះយ៉ាងចឹងខ្ញុំអត់ទេសុតាចាយកផ្សេងសុជាអង្គផ្សេងយ៉ាងចឹងអត់ទេអីនឹងដាក់មកសុំទៀតអាឡូវហ្នឹងណាមកឡូវហ្នឹងណាមកឡូវហ្នឹងថ្ងៃណាខ្ញុំបានខ្លាញ់ខ្លួនចុះមកសុំថ្ងៃណែភ័យបានតិចផងឥឡូវដល់ចឹងទៅលើកប្រគេនគេមានសាច់តយហូបបានប្រកាសថាឡូវឆ្ងាញ់ឆ្ងាញ់ទៅប្រគេនហើយរីកំពុងទៅសម្លាញ់អស់វិចិត្រឥឡូវនឹងប្រគេនហើយគឺមិនបានត្រាស់ជាប្រពុតណាគឺមិនបានត្រាស់ជាប្រពុតពេលណាក៏ដោយអញ្ចឹងយ៉ាងក៏បានទទួលយកទៅយកទៅទទួលរបៀបហៅថាសោយបន្តែយកទៅលាក់ទុកនៅក្រោយទុកបន្តែមហាជោគទូទៅទាំងអស់គេមើលទៅឃើញថាយ៉ាងទៅពីស៊ីគ្រូគ្រូបោះហើយប៉ុនគេឈ្មោះយកមានពេលទៅប៉ុនអាចទៅបានឯងតាណែប្រអប់នេះយាយបាទហើយដល់អញ្ចឹងទៅមុននេះអានេះអញ្ចឹងទៅក៏ព្រះយាថាអស់ឥឡូវសុំមហាយកសំដែងធัวយើងយកគេថាសំដីតន់ជាប់ខ្ញុំតន់ស្អែកផងចឹងនៅព្រៃជាមួយទៀតនៅព្រៃជាមួយទៀតចឹងហើយអឺមហាវិញ្ញាណក៏បានថាអស់របស់បងឯងតន់ស្អែកទេចឹងយើងឲ្យទទួលទានម្ដងទៀតកូនលឺសូចឹងកូនបែរចេញមកទៀតធ្វើដូចអាប្រាកដាដែរចេញមកថាប្រាវិតាសូមប្រាវិតាយកខ្លួនខ្ញុំយកទៅបាទគេញ៉ាក់ឲ្យទទួលទៀនដូចប្រាមាតាហ្នឹងអញ្ចឹងក៏បរិជាក៏សប្បាយចិត្តក៏យកកូនទៅទៅបើគេទៀតឲ្យយ៉ាក់ទៅទៀតឲ្យយ៉ាក់ទៅទៀតទៅយ៉ាក់ទៅធ្វើដូចប្រាមាតាគេអញ្ចឹងយកទៅធៀមគ្រូគ្រូហ្នឹងអស់នេះគាត់ឲ្យយកដាក់ទុកក្បែរទៅទៀតអត់មានធ្វើបាបអីយកដាក់ទុកហ្នឹងខ្ញុំណាអញ្ចឹងទៅបរិជាក៏បានទឿនទៀតថាឥឡូវទទួលទៀនហើយសូមសម្ដេចធួឲ្យយើងស្ដាប់មកជពើយកគេថាមិនតន់ស្អែកណែតន់ស្អែកទេដល់បានមួយទៀតបិណ្ឌសំដែងកាចចឹងទៅហើយបរិជាថាឥឡូវមិនអីសំដែងឲ្យយើងស្ដាប់សិនហើយចាំដល់យើងស្ដាប់ចប់ចាំយើងបកលខ្លួនខ្លួនឲ្យទទួលទៀតទៀតណាចឹងពេលហ្នឹងយ៉ាងក៏សំដែងឲ្យស្ដាប់ទៅហ្នឹងណាណាសំដែងឲ្យស្ដាប់ដឹងសំដែងពីអីញោមណាសំដែងពីថារូបយើងនៅកើតមកសេចក្តីសោកសេចក្តីសឹកសួរសេចក្តីព្រួយកើតមកពីសេចក្តីស្រឡាញ់ណាសេចក្តីសោកសេចក្តីសឹកសួរកើតមកពីកលេសតណ្ហាអញ្ចឹងអាសេចក្តីស្រឡាញ់ហ្នឹងបានមកគឺកើតមកពីកលេសតណ្ហាសេចក្តីសឹកសួរពីសោកសេចក្តីត្អូញត្អែរៀបរាប់យំរ៉ាំរ៉ៃហ្នឹងកើតមកពីសេចក្តីស្រឡាញ់ជឿអញ្ចឹងខ្ញុំអញ្ចឹងអញ្ចឹងអាកាលណាយើងស្រឡាញ់ប៉ុណ្ណាយំប៉ុណ្ណាកាលណាយើងសោកប៉ុណ្ណាយើងយំប៉ុណ្ណាកាលណាយើងស្ដាយប៉ុណ្ណាយើងស្រឡាញ់ប៉ុណ្ណាកាលណាយើងរឿងប៉ុន្មានយើងស្រឡាញ់ប៉ុន្តែសិតកើតមកអញ្ចឹងអត់ខ្ញុំក៏ស្រឡាញ់ហ្នឹងសិតកើតមកពីកន្លែងតណ្ហាអត់ណត់អញ្ចឹងមហារាជមានវិស័យខាងធួស្ដាប់បាទពិចារណាថាធួហ្នឹងសំខាន់ណាដល់ស្ដាប់បាទអញ្ចឹងហើយក៏បកលខ្លួនហ្នឹងយកទៅឲ្យយ៉ាក់ហ្នឹងក៏ដល់បកលខ្លួនឲ្យយ៉ាក់ហ្នឹងយ៉ាក់ហ្នឹងក៏បានប្រែកលាមកមកលើជីវអត់វិញក៏ធ្វើជីវអត់វិញអញ្ចឹងទៅពេលហ្នឹងក៏ប្រាប់រាជាថាយើងនេះមិនមែនយកទេយើងជាប្រអិនប៉ុន្តែជួបអសាក់របងពិសោធន៍មើលតែឯងមើលតើតែឯងទៀនធ្វើទៀនធ្វើសត្វរបស់សត្វគឺឬពួកមិនបរិសុទ្ធអានឹងក្រត់របស់នឹងទេហើយតែឯងចង់ស្ដាប់ធម៌ហ្នឹងពុតជាចង់មែនឬក៏អត់អាលោកពុតប្រកបថាតែឯងចង់ស្ដាប់មែនហើយតែឯងពុតជាអ្នកធ្វើទៀនបរិសុទ្ធមែនហើយនេះជាងតែឯងក៏គណាបានត្រាស់ជាប្រពុតហ្នឹងនឹងបានត្រាស់ហើយចឹងរហូតដល់សាសនាយើងឃើញបានត្រាស់ជាប្រពុតហ្នឹងខ្ញុំឃើញហ្នឹងចឹង
ជារឿងចោលយើងណាប៉ុន្តែនិយាយពីសេចក្តីណាទុកសាទុកមានតការធុគតិ1គឺពលផងរបស់សិលយើងទំនិញពីអបិឆោសេចក្តីរបស់ផ្នែកអតិចជាទី1ដល់សល់ទី2ទី3តទៅទៀតតកោមាននិស័យជួបទៀតខ្ញុំចាំចាំចាំឲ្យពេលណាជួបបន្តនៅអតិចគឺពលផងទី2ទី3តចប់ទី2បើន័យថាសល់លខោដូចខាត់នៅកន្លែងហើយទី3ហៅថាសន្តោសសេចក្តីសន្តោសនៅសល់ទីទីខ្ញុំណាបើអញ្ចឹងធ្វើទេសនាបន្តក៏សំសួរដល់ពេលវេលានឹងបញ្ចប់ក៏ប៉ុន្តែពុទ្ធិចប់ប្រសុំសិទ្ធិពុទ្ធជ័យសេរីមង្គលបុលសុខចម្រើនគ្រប់ប្រការណាគេដល់ប្រគល់ជាតិហើយនឹងញាតិយកពុទ្ធបរិស័ទទាំងអស់គ្នាដែលបានជួយមកសមាធិសិលធ្វើទៀននៅក្នុងពេលនេះសូមប្រគេននឹងជូននៅពុទ្ធពលប្រមកាអាយុវណ្ណៈសុខៈបលៈនឹងប្រតិភិអ្នកសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺប្រណិពានប្រគុណព្រមទាំងញាតិញោមពុទ្ធបរិស័ទទាំងអស់មានទីអីពន់ពោបំណងបំណានៅសម្បត្តិណាពូនណាសូមឲ្យបានសម្រេចគ្រប់គ្រប់គ្នាកុំបីអខានឡើយយើងសូមបានស្គាល់ជូនទៅដល់តាកុំម៉ែយើងទាំងអស់គ្នាយើងណាយើងបានបួនបានកសលបានតែសង20ប្រការយើងយើងត្រូវតែទៅដល់មាតាបិតាយើងតទៅទៀតបងណាហើយក៏បានរួចផុតចាកកម្មពីវិរិយទៅកោតឋានសុខតិភពបងអ្នកមោតសាភគវតោអរហតោសម្មាសម្ពុទ្ធាសអ្នកមោតសាភគវតោអរហតោសម្មាសម្ពុទ្ធាសអ្នកមោភគវតោអរហតោសម្មាសម្ពុទ្ធាសអ្នកមោតសាភគវតោតោសម្មាសម្ពុទ្ធាសអនិច្ចវតសង្ខារាឧបតវយធម្មិណឧបជ្ជត្វាចន្តតេសង្ឃឧបសម្មោសុខោសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតមានកិរិយាកើតឡើងនិងវិនាទៅវិញជាធម្មតាបានកើតឡើងហើយរលត់ទៅវិញលុះតែរលត់នៅសង្ខារទាំងឡាយនោះហើយទើបបាននៅសេចក្តីសង្ឃគ្រប់យ៉ាងអជារង្គវត្តយ៉ាងខាយាអង្គតិសេសតេជតោអបេតវិញ្ញាណោនិរដ្ឋាវកលង្ការង្កាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រាហើយជាកាយគឺគេបោះបង់ក៏ទាំងគេសង្កត់នៅលើផែនដីជាអង្កត់រោគប្រយោជន៍គ្មានសាពេសត្តាមរៃសន្តមរណន្តេជីវិតังយថាកម្មังកមេសន្តពញ្ញបាបពលោបកេនិរិយังបាបកម្មន្តាពញ្ញកម្មាចសោកតំសត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់គ្រប់ប្រាណមួយយ៉ាងទៀតសត្វទាំងឡាយរមែងកាន់យកនៅផលបុណ្យផលបាបហើយនឹងទៅតាមយថាកម្មគឺទៅតាមគួរដល់អំពើល្អនិងអាក្រក់ដែលខ្លួនបានធ្វើដែលធ្វើ
បាបតែធ្លាក់ទៅសោយទៅក្នុងនរោចំណែកខាងអ្នកធ្វើបុណ្យតែឡើងទៅកាន់សុគតិភពកាស្មាករិយកល្យាណាងនិជាយ៉ាងសម្បរាយិកាំងបុញ្ញានិបរលោកាស្មង្គតថាអន្តបាណេណាងព្រោះហេតុដូច្នោះឲ្យសាធុជនមានចំណងចង់បានសេចក្តីសុខដល់ខ្លួនគួរតែប្រញាប់ប្រញាល់ធ្វើអំពើបុណ្យណាជាគុណគឺអ្នកប្រាជ្ញតែងរាប់អានឲ្យបានជាន័យគឺខ្លួនត្រូវកសាងសន្សំក្រត់នឹងបានជាទីពឹងទៅក្នុងភពខាងនៃព្រោះថាបុណ្យទាំងឡាយជាទីពឹងបំណាក់របស់សត្វទាំងឡាយក្នុងបរលោកទៀតដែលទាយុទាយិកាឧទ្ទិសឲ្យហើយអំពីលោកនេះរមែសម្រាប់ផលដល់អ្នកដែលចែកឋានទៅកាន់បរលោកហើយដូច្នោះឯងឯជាតាំងបាទេតាំងតមហាកបមេវសម័យចតសូមអត្តផលគឺផលជាទីកប់ចិត្តដែលអ្នកប្រាថ្នាហើយចាត់ឲ្យចូលអាសម្រាប់ដល់អ្នកឲ្យបានចាប់រួរន់តន់ចិត្តសាពេពរិនទសង្កបាសូមតម្រែត្រូវទាំងពួងចូលបិណ្ឌដល់អ្នកចន្ទោបណ្ណរសោយថាដោយប្រចាំថ្ងៃដល់5កាលមតិយោតរសោយថាពំនោសតដោយកាមនីមានរស្មីដល់រងរឿងជាកាវិស័យអាយញ៉ាំងសេចក្តីប្រាថ្នាទាំងពួងអើយសម្រេចបានសូមផលនៃចិត្តដែលជ្រះថ្លាប្រាថ្នាត្រៃនៅផលនៃចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេចទុតមង្គិនវន្តេអំបាតេបាំងសុំវរតតមង្គពុន្ទេយោកាលីតោទុសោពុន្ទោកាមតុតំមេមង្គុតមង្គិនវន្តេអំធម្មញ្ញតុវិធាវរំធម្មេយោកាលីតោទុសោធម្មោកាមតុតំមេមង្គុតមង្គិនវន្តេអំសង្ឃេចតុវិធោតមង្គសង្ឃេយោកាលីតោទុសោសង្ឃោកាមតុតំមេមង្គុតទីនខ្ញុំធ្វើហើយព្រះគុណហើយសូមសច្ចាអតិផលនេះណាជុំមេត្តាបិតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចុំមានមិត្តគ្រប់នេះគុំមកជួបជុំទទួលផលតែកូនចៅបានធ្វើនៅអំពើជាកុសលសូមទៀនឲ្យបានដល់ទួមុនដុលឆាយាណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តានាំផលណាទាំងអស់នេះទៅជូនឲ្យខ្ញុំផងដោយបំណងកុំបីក្មេងថាកូននៅឯណេះមិនប្រហែល
បញ្ជើមកសូមមានចិត្តរីករាយដោយសប្បាយទទួលយកកូនចៅបានលែងលោបញ្ជើមកលោកគ្រប់គ្នាដើម្បីសោយកំសាន្តសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបានពូជាជូនទៅមកសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគាព្រមទាំងញៀនសាច់សន្តានចូលក្រុមប្រឹងប្រព្រឹត្តសាងសុចរិតធម៌ឲ្យបានសព្វថ្ងៃសាសនាមានកំពុលទៀនសិលពាវនាកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាចតាមសាសនាព្រះទ្រង់ញៀនត្បិតយើងមិនស្គាល់ផ្លូវនឹងតែទៅព្រះនិព្វានជាទីសុខសែនសានលះបង់បានចាក់មន្ទិលគុណបុណ្យតេជាំងនឹកដល់គុណព្រះទាំងបីព្រះអង្គព្រះពុទ្ធព្រះធម៌ហើយនិងព្រះសង្ឃព្រមទាំងបីអង្គសូមទ្រង់មេត្តាថ្ងៃនេះយើងខ្ញុំមូលមកជួបជុំទីនភោជនាហាសូមថ្វាយប្រគេនដោយចិត្តជ្រះថ្លាឈួរព្រះបដិមាព្រមទាំងព្រះសង្ឃសូមសាយពាក្យផលនៃបង្គោលសង្ឃដោយការចិញ្ចឹមជូនទៅមេត្តាបិតាដោយត្រង់ញាតិមិត្តភ័ក្តិវង្សដែលចែកឋានហើយលោកនៅទីណាសូមពួកទេវតាលោកកំកន្តាលីជួយផ្សាយដំណឹងឲ្យដឹងដំរួយតាថ្ងៃទីហើយកូនចៅធ្វើទានសូមលោកមេត្តាទទួលផលលានីសំកុំខានតែមានទោសទុកទៅមុខប៉ុន្មានក៏សូមឲ្យបានរួចចាក់ទុកភ័យជីដូនជីតានៅមានជីវ៉ាឬមួយសន្សៃសូមជូនព្រះផលទុកសល់ផ្លាថ្លៃសូមសុខសួស្តីដល់នៅពីណោយ៉ាងកញ្ចេកុសលកម្មញ្ញកាតាមង្គលយមមេមត្តាយិនវិជាមេនសាតិចសេសុភតង្កតង្យេសាតាសញ្ញិណោអន្តិយេនសាតាអសញ្ញិណោកតង្វញ្ញលលង្មៃហំសំពេភិកិពវន្តុតេយេតੰកតੰសុវិតិតੰគន្នំបញ្ញាបលੰមយេយេចតੰតនេជាណន្តិទេវីវង្វាវិវេតយំសัพពេលោកੰមយេសੰតាជីវន្តាអរហេតុកាមនុញ្ញំពោចនੰសัพពេអំតំមាណជេតសាទេកំកុសលឯណាហើយកាអសៃមកយើងខ្ញុំបានកសាងដោយវាកាយមានចាចិត្តកុសលទាំងអង្គនេះអាចជួយដំជួយបំខិននាំសត្វ
ឲ្យជាប់ចិត្តខិតនៅនីឋានអូដំសັດណាមានសញ្ញាមនុស្សទេវតាឬអិនព្រំតែមានសត្វតូចធំព្រមទាំងសត្វអត់សញ្ញាសូមបានចំណែកបុណ្យដែលជាគុណល្អថ្លៃថ្លាយើងខ្ញុំបានរាជនាចាត់ចែងការកុសលនិងម្យ៉ាងទៀតសត្វឯណាឆ្ងាយអស់ចាពុំបានដឹងសូមទេវតាទៅផ្ដឹងឲ្យដំណឹងយ៉ាងនេះថាអ្នករាជជននៅឯនឹងស្រីឬប្រុសបានជ្រះថ្លាក៏សាងពង្គរិយាវត្តទៅជាផ្លូវឆាយឆាយឲ្យគេអត់ទឹងផលឲ្យបានដល់អ្នកទាំងឡាយចូលមានចិត្តស្រងស្រាយបន្តកាយទទួលយកសັດលោកទាំងអង្គនុំដែលបានគ្រុំតរៀងមកដោយបានបរិភោគនៅអាហារទើបព្រួបានសັດទាំងអនុណាបានសុខខាសុខគ្រប់ប្រានអាហារយ៉ាងចំណានសូមឲ្យបានកុំខានឡើយពីយើងតាមគ្នាកណេះមានទទួលជាស្នាបងជាថ្ងៃសិលបានចំនួន45ដុល្លារ45ដុល្លារនេះតាសុខភាពនេះសុខភាពគាត់ទទួលបានតាមនេះសុខភាពគាត់ទទួលបានតាមគឺគាត់ណាស់សុខភាពនេះសុខភាពបាទតាមសុខភាពពលគួនសុខភាពយើងតាមបានបូណាមកទៅនៅក្រៅដូចគេជួយសាធុសាធុ